ឡាននេះអាយុ22ឆ្នាំហើយបងប្អូនបាទប៉ុន្តែក៏មើលបាទបាទសោះស្គូខ្ចីញ៉ាញ់ដូច18អញ្ចឹងបាទ Highlander បាទអានេះវិញគឺជា S2016 បាទសតទៅកម្ពុជាអ្នកថៃឡានហើយបាទប្រឡាក់តិចតួយអត់បានទេបាទគាត់យកមកសម្អាតឲ្យបាទហើយមកគ្រឿងនេះវិញគឺជាងកំពុងតែធ្វើការបុករុកបាទលាងម៉ាស៊ីនបាទជូនអតិថិជនបាទបើសិនជាបងប្អូនមានតម្រូវការបាទបោកពូកលាងម៉ាស៊ីនលាងបាតស្ទីមកចាក់មេរោគបាទបងប្អូនអាចអញ្ជើញមក i photo បានតម្លៃសេវាកម្ម4 in 1ឬក៏សេវាកម្ម VIP ហ្នឹងគឺចាប់ពី$50រហូតដល់$120ទៅតាមប្រភេទឡានធំឡានតូចឡានកាអេតិចឡានកាអេច្រើនឡានខ្លះស្រួលដោះឡានខ្លះពិបាកដោះអញ្ចឹងណាបងប្អូនបាទហើយតម្លៃនេះបានបច្ចាក់អញ្ចឹងបាទគឺ4មុខហើយសម្រាប់កញ្ចប់សេវាកម្មហ្នឹងគឺបងប្អូនចំណាយពេលមួយថ្ងៃពេញមកគឺដាក់ព្រឹកបាទនៅពេលល្ងាចបាទហើយប៉ុន្តែប៉ុណ្ណោះយើងមានសេវាកម្មច្រើនទៀតបាទដូចជាការតោនបាញ់ថ្នាំធ្វើច្រេះយើងមានបដូរប្រេងម៉ាស៊ីនបាទយើងមានបដូរទឹកស្អាតម៉ាស៊ីនមានបដូរប្រេងប្រអប់លេខបាទហើយអាប្រូវនេះគឺកំពុងតែធ្វើច្រេះបងប្អូនបាទហើយសម្រាប់ឡានធ្វើច្រេះសម្រាប់បងប្អូនដែលចង់ដឹងតម្លៃលូត្រាតើបងប្អូនយកឡានមកឲ្យជាងឆែកមើលជាក់ស្ដែងមកអធិស្ឋានបាទបើមិនយល់បងប្អូនផ្ញើទៅរូបមកទេគឺយើងស្មានតម្លៃអត់ត្រូវទេបងប្អូនបាទជួនកាលទៅយើងស្មានតែខាងក្រៅប៉ុន្តែនៅពេលដែលយើងដោះគ្រឿងទៅគឺវាច្រេះញុកដល់ខាងក្នុងទៀតបាទអញ្ចឹងយើងនិយាយតម្លៃទៅវាខុសបាទហើយបញ្ហាឡានច្រេះខ្ញុំតែងតែអាសារំលឹកបងប្អូនបាទអាសាមើលបាតឡានតិចទៅបាទនៅពេលដែលបងប្អូនយកឡានទៅលាងបងប្អូនសុំគេអាចមើលតិចទៅបាទឬក៏សួរអ្នកលាងទៅបាទមានច្រេះមានពុកអត់បាទបើសិនជាឡានជើងប្រើហើយមានសភាពបែបនេះហើយគឺពិបាកកែតិចឲ្យបងប្អូនបាទតាប់កាលណាច្រេះហើយគឺពិបាកកែតិចឲ្យបងប្អូនចេះក៏មិនស្រួលចិត្តបងប្អូនលក់វិញក៏ពិបាកលក់ដែរអញ្ចឹងរាល់សេវាកម្មទាំងអស់គឺបងប្អូនអាចរកបាននៅ iPhoto បាទសាខាបឹងកក់បាទគឺយើងមានបម្រើសេវាកម្មគ្រប់សពទៅលើផ្នែករថយន្តមកពិសេសគឺទៅលើសេវាកម្មបោកពូកលាងម៉ាស៊ីនបាទ4 in 1នឹងឯងហើយចង់បញ្ជាក់បងប្អូនបន្តិចបាទសម្រាប់រាល់ថ្ងៃiPhoto គឺយើងមានតែមួយសាខាទេបាទគឺនៅខាងបឹងកក់បាទហើយសម្រាប់ទីតាំងខ្ញុំនឹងដាក់នៅក្នុង comment ឬក៏នៅក្នុង description បាទអរគុណច្រើន